រថយន្តប្រណាំងរបស់កម្ពុជាធ្វើមិនបានល្អដោយសារបញ្ហាបច្ចេកទេសក្នុងថ្ងៃទី1នៃព្រឹត្តិការណ៍ Asian Cross Country Rally ឆ្នាំ2019លើចម្ងាយផ្លូវជាង400គីឡូម៉ែត្រចេញដំណើរពីទីក្រុងប៉ាតាយាទៅកាន់ខេត្តស្រកែបនិងបន្តទៅសណ្ណាំឆៃកេតតាក់ទងនឹងការប្រណាំងកីឡាករសំសុខសោបានបញ្ជាក់ថាការបើកបរនិងការបង្ហាញផ្លូវពីជំនួយការមិនមានបញ្ហាអ្វីនោះទេប៉ុន្តែនៅសល់តែ2គីឡូម៉ែត្របាយជាកង់រថយន្តត្រូវបែកបាទចំពោះការផ្នែកខាងបើកបរជាមួយខាងកូនដ្រៃវើខ្ញុំគឺអត់មានបញ្ហាអីទាំងអស់តែវាចៃដន្យអីគឺបញ្ហាទៅរឿងកង់រថយន្តបែកកង់រថយន្តខាងឆ្វេងបណ្ដាលយើងខាត់ពេលវេលាក្នុងផែជាជាង1ម៉ោងបាទហើយវាមានប៉ះពាល់អីដល់រថយន្តយើងអត់បាទប៉ះពាល់បន្តិចបន្តួចដែរនៅពេលបែកនេះយើងនៅមានប៉ះពាល់ផ្នែកខាងតិកក្រោយបន្តិចបន្តួចបាទអញ្ចឹងបានន័យថាការប៉ះពាល់នេះវាអត់មានការរាំងស្ទះសម្រាប់ដំណើរទៅខេត្តស្អែកទេបាទវាអត់មានការរាំងស្ទះទេចាក់ស្អែកដូចនៅសល់តែ2គីឡូចុងក្រោយគឺខាងឡានរថយន្តរបស់ខ្ញុំវាខូចបញ្ហាគឺក្រោយបន្តិចទៀតអញ្ចឹងធ្វើឲ្យពួកខ្ញុំចង់ទៅធ្វើដើម្បីទៅទទួលចាំបានមកដល់ទីគឺបានមកដល់ជោគជ័យដែលគ្មានការផាកបណ្ដៃហើយតាន់ពេលវេលារបស់គណៈកម្មការហើយស្អែកពួកខ្ញុំនឹងជួសជុលកន្លែងដែលមានបញ្ហាហ្នឹងហើយនឹងបន្តដំណើរទៀតហើយខ្ញុំសង្ឃឹមថាថ្ងៃស្អែកពួកខ្ញុំនឹងធ្វើបានដូចថ្ងៃនេះដែរបាទរីឯជំនួយការអ្នកបើកបរកីឡាករវង្សកំហួតក៏បានបញ្ជាក់ដែរថាព្រោះថ្ងៃនេះមានការពង្រឹងច្រើនតែជឿធ្វើបានល្អគ្រាន់តែមានបញ្ហាបន្តិចបន្តួច4ទៅ5គីឡូម៉ែត្រដបងដោយសារតែគ្មានពេលវេលាច្រើនសម្រាប់កំហាត់ក្នុងផ្លូវថ្ងៃនេះវាមានកន្លែងដែលធ្វើឲ្យងាយពង្រឹងច្រើនប៉ុន្តែយើងអាចធ្វើបានយើងគិតថាបើថឹងស្អែកបើមានការពិបាកជាងនឹងទៀតយើងនៅតែអាចរក្សាបានយើងនៅអាចគ្រប់គ្រងស្ថានភាពបានហើយយើងនៅអាចច្បាស់លាស់ជាងថ្ងៃនេះតទៅទៀតពីព្រោះការដែលយើងហៅផ្លូវពីកន្លងមកនេះយើងវារៀងអាក់បន្តិចនៅពេលដំបូងឡើយដែលថាតែយើងនៅកម្មវិធីយើងនឹងចាប់ដើមដំបូងអញ្ចឹងហើយយើងមិនបានការហ្វឹកហាត់បានមានពេលវេលានឹងហ្វឹកហាត់ដូចគេច្រើនអញ្ចឹងយើងមកម្ដងដំបូងរៀងក្នុងគីឡូទី5ឬទី6វារៀងអាក់បន្តិចប៉ុន្តែក្រោយមកយើងចាប់បានទាំងអស់យើងអាចគ្រប់គ្រងស្ថានភាពមិនថាផ្លូវមិនថាទោះបីផ្លូវមានឧបសគ្គបត់បែមឆ្វេងស្ដាំធ្វើឲ្យងាយពង្វែងយ៉ាងណាក៏ដោយយើងនៅតែអាចធ្វើបានល្អយើងនៅអាចគ្រប់គ្រងបានល្អនឹងអ្នកបើកទាំងអីគឺយើងអាចសងតង់គ្នាបានល្អយើងបត់ឆ្វេងស្ដាំអីយើងគ្រប់គ្រងនឹងបានពេលវេលាល្អកីឡាករហូសតគុណនឹងជំនួយការអ្នកបើកបរពីររូបបើកបររថយន្តពាក់ស្លាកលេខ107ក៏បានបញ្ជាក់ដល់ថាផ្លូវប្រណាំងនៅថ្ងៃទី1នេះមិនមានបញ្ហាអ្វីទេតែបញ្ហាបច្ចេកទេសបានធ្វើឲ្យយើងបាត់បង់បន្ទុកច្រើនដោយសាររថយន្តដាច់ចៅប្រឡងរហូតដល់ទៅ3ដងប៉ុន្តែមិនមានបញ្ហាគ្រោះថ្នាក់ដល់នរណាម្នាក់នោះទេសូមបញ្ជាក់ថាសម្រាប់ថ្ងៃប្រណាំងទី2ក្រុមរថយន្តប្រណាំងនឹងម៉ូតូនឹងត្រូវប្រណាំងលើចម្ងាយផ្លូវសរុប 596.34 គីឡូម៉ែត្រចេញពីណាត់តខនយុកឈ្មោះទៅកំផែងពេជ្រ